우리 오늘 로마서 20강 믿음에서 믿음으로 시작하도록 하겠습니다. Dân từ ngày đến bên nó dương chập đau mê riêng cùng pi rôm dương mê riêng thì bập thấy đời xa xịt lấy chừng mưa hơi ở ba xịt lấy chừng mưa. 예, 오늘 주제 말씀은 하나님의 자녀인데 왜 이 땅에서 고난을 당하나요? Thì bật thì bật bao dương ngày nắng từ tha hết ở với côn xuân tia rồi bật ra trên mặt chắc đau rôm tóc nó cũng lục rồi đi. 네, 우리 로마서 14절부터 25절 말씀까지 함께 읽겠습니다. Dân kho của pi bao dương ngày nắng từ rôm chừng phục đọc buồn đo bật thấy pram dương ăn nè bật khó nhưng ăn kho tìm đọc buồn nhẫn. Hai ông nè đại cái vị nhiên rồi bật ra đọc nóm nè chẳng lúc chỉ côn rồi bật ra. បាត់អ្នករាល់គ្នាមិនបានទទួលវិញ្ញាណជាបាវបង្ការដែលនាំឲ្យភ័យខ្លាចជាឡើយគឺអ្នករាល់គ្នាបានទទួលវិញ្ញាណជាកូនវិញពេលយើងស្រែកឡើងថាអោអក្រាព្រះវរៈបិតាគឺព្រះវិញ្ញាណទ្រង់ផ្ទាល់ធ្វើបន្ទាល់ជាមួយវិញ្ញាណយើងថាយើងជាកូនរបស់ព្រះ ហើយប្រសិនបើយើងពិតជាកូនមែននោះយើងជាអ្នកក្រុងមរតកគឺជាអ្នកក្រុងមរតករបស់ព្រះរួមជាមួយព្រះគ្រីស្ទពិតមែនបើយើងរងទុក្ខលំបាកជាមួយព្រះអង្គនោះយើងក៏នឹងបានសេរីល្អជាមួយព្រះអង្គដែរ Tâm vô khơi thà tục lùng bạc nộp về bạch chữ bòn ní mình ác trip tâm nâng dịch đây là đại trâu bạc sầm lái ở dương khơi mà lời បាត់អ្វីៗសពការរពើដែលព្រះបង្កើតមកកំពុងអន្តះអន្តែងរងចាំពួកកូនរបស់ព្រះលេចមក ព្រោះអ្វីៗសពសារពើដែលព្រះបង្កើតមកបែរគឺជាឥតប្រយោជន៍មិនមែនដោយស្ម័គ្រពីចិត្តតែដោយព្រះអង្គដែលបានតម្រូវដោយសង្ឃឹមថា អ្វីៗសពសារពើដែលជាព្រះដែលព្រះបង្កើតនឹងបានរួចពីចំណងនៃសេចក្តីពុករលួយហើយនឹងបានសេរីភាពនៃសេរីល្អរបស់ពួកកូនព្រះ dương đâm tha ở vậy sắp xa đọc tơទាំងអស់ដែលព្រះបង្កើតមកកំពុងស្រែកឃ្លោយ៉ាងឈឺចាប់ដូចស្ត្រីហៀបសម្រាប់កូនរហូតមកទល់ពេលនេះ ហើយមិនត្រឹមតែប៉ុណ្ណោះសូម្បីតែខ្លួនយើងផ្ទាល់ដែរមានផលដំបូងរបស់ព្រះវិញ្ញាណក៏ធ្ងន់ក្នុងខ្លួនដែរទាំងរងចាំការទទួលជាកូនគឺជាការប្រោសលោះរូបកាយរបស់យើង បាត់យើងបានសង្គ្រោះដោយសង្ឃឹមតែសង្ឃឹមដែរមើលឃើញនោះមិនហៅថាសង្ឃឹមទេត្បិតអ្វីដែលមើលឃើញហើយតើសង្ឃឹមធ្វើអ្វីទៀត hai bà តែបើយើងសង្ឃឹមលើអ្វីដែលមើលមិនឃើញនោះយើងរងចាំតាមអំណត់ amen 아멘. 네. 자, 오늘은 신자가 이 땅에 살아가면서 고난을 왜 받아야 하는가? 그 문제에 대해서 말씀을 나누도록 하겠습니다. giống như mình chạy ra tới tôi thay nắng lại ở sẽ tôn nâng banh ha đã mình đại kia sừng ngựa chạm xua tha hai tụi ban chỉ tụ nè chưa trâu rong tộc về từng nghĩa nô lên tập đầy này. 예, 성경은 우리가 하나님의 유업을 상속을 받을 자라고 말씀하면서 함께 또 그 영광을 위해서 고난도 함께 받아야 된다라고 말하고 있습니다. ព្រះគម្ពីរបរិសុទ្ធបានប្រាប់យើងថាយើងគឺជាកូនដែលនឹងទទួលមរតករបស់ពីព្រះជាម្ចាស់ប៉ុន្តែក្នុងពេលជាមួយគ្នាព្រះគម្ពីរក៏បានប្រាប់យើងទៀតថាដើម្បីបានសេរីល្អនោះយើងត្រូវតែរងទុក្ខលំបាកជាមួយព្រះអង្គដែរ 로마서 8장 17절 말씀 다시 한번 읽겠습니다. យើងមើលខទី17ម្ដងទៀតបងជិមជួយអានខទី17មួយ ហើយប្រសិនបើយើងពិតជាកូនមែននោះយើងជាអ្នកគ្រងមរតកគឺជាអ្នកគ្រងមរតករបស់ព្រះរួមជាមួយព្រះគ្រីស្ទពិតមែនបើយើងរងទុក្ខលំបាកជាមួយព្រះអង្គនោះយើងក៏នឹងទទួលសេរីល្អជាមួយព្រះអង្គដែរអាមែន 네. 여러분, 우리가 하나님을 믿었으면 복을 받고 더 좋은 것만 돼야 되는데 왜 지금부터 이렇게 어려운 일도 있다고 말씀하는 걸까요?
គឺពួកយើងជឿព្រះអង្គយើងគួរតែទូលអង្គព្រះគោយើងគួរតែមានរឿងតែល្អរឿងដែលល្អកើតឡើងក្នុងជីវិតរបស់យើងក៏ប៉ុន្តែហេតុអ្វីបានជាព្រះគម្ពីរប្រាប់យើងថាយើងត្រូវរងទុក្ខទៅវិញ 네. 왜냐하면 현실은 고난이 존재되어 있기 때문입니다. ព្រោះថានៅក្នុងស្ថានភាពជាក់ស្ដែងក្នុងជីវិតរបស់អង្គយើងគឺវាមានតែងតែមានទុក្ខលំបាក 18절 말씀 읽겠습니다. ខ្ញុំមើលខទី18មករាជាខទី18មួយ ខ្ញុំយល់ឃើញថាទុក្ខលំបាកនៅពេលបច្ចុប្បន្ននេះมันអាចប្រៀបផ្ទឹមនឹងសេរីល្អដែលត្រូវបើកសម្ដែងឲ្យយើងឃើញបានឡើយ 네. 우리가 첫 번째는 그리스도인이 고난을 받아야 되는 이유에 대해서 말씀을 나눕니다. ចំណុចទី1របស់យើងនៅថ្ងៃហ្នឹងគឺថាមូលហេតុតែគ្រីស្ទានត្រូវទទួលរងការឈឺចាប់ 첫 번째는 រងទុក្ខ 예, 그리스도인이기 때문에 고난을 받는다고 말씀합니다. ចម្លើយនេះគឺថាព្រោះយើងជាគ្រីស្ទបរិស័ទព្រោះយើងជាគ្រីស្ទានអញ្ចឹងហើយបានយើងត្រូវរងទុក្ខ 예, 17절 하반부 គឺមើលខទី17ប៉ិតមែនបើយើងរងទុក្ខលំបាកជាមួយព្រះអង្គនោះយើងក៏នឹងទទួលសេរីល្អជាមួយព្រះអង្គដែរ 예, 우리가 장차 상속자가 되는 영광은 그리스도와 함께 받는 영광입니다. ចឹងសេរីរុងរឿងដែលយើងនឹងទទួលនៅសេរីល្អដែលយើងនឹងទទួលនៅពេលខាងមុខជាមួយនឹងព្រះគ្រីស្ទគឺជាសេរីល្អដែលយើងនឹងទទួលជាមួយព្រះអង្គ 예수님이 부활하시고 승천하셨는데 그 영광을 함께 우리도 연합해서 받는 것입니다. ខ្ញុំមានថាព្រះយេស៊ូវព្រះជាម្ចាស់ទ្រង់បានព្រះយេស៊ូវទ្រង់បានរូបឥស្លាមព្រះអង្គមានបញ្ចុះរស់ឡើងវិញព្រះអង្គបានឡើងដល់ទៅនគរឋានសួគ៌អញ្ចឹងអាសេរីរុងរឿងហ្នឹងក៏យើងបានចូលរួមជាមួយព្រះអង្គដែរ 우리가 예수님과 함께 영광을 받을 것인데 그러려면 우리가 이 땅에서도 예수님처럼 고난을 또한 함께 받아야 된다고 말씀하고 있습니다. អញ្ចឹងប្របានជាព្រះបន្ទូលប្រាប់យើងថាយើងនឹងទទួលបានសេរីល្អនោះជាមួយនឹងព្រះអង្គនៅពេលខាងមុខអញ្ចឹងហើយនៅក្នុងពេលដែលនៅលើលោកីយ៍នេះយើងក៏ត្រូវរងទុក្ខជាមួយនឹងព្រះអង្គដែរ 왜냐하면 예수님께서 이전에 이제 세상으로부터 고난을 받으시고 박해를 받으셨는데 시대가 지나서도 이 세상은 여전히 본질적으로 똑같습니다. ពីព្រោះថាពីមុនតាំងពីមុនគឺព្រះអង្គនៅពេលព្រះអង្គនៅលើផែនដីនេះព្រះអង្គរងការបៀតបៀនពីលោកីយ៍ហើយមកដល់ពេលនេះលោកីយ៍ដែលបៀតបៀនព្រះយេស៊ូវនោះក៏មានបានផ្លាស់ប្ដូរអីដែរគឺវាគេនៅតែបៀតបៀនដែរ 그래서 과거에 예수님을 핍박했던 세상은 오늘날 그리스도와 연합한 성도들을 역시 똑같이 핍박하고 있습니다. ចឹងលោកីយ៍ដែលពីមុនបានបៀតបៀនព្រះយេស៊ូវបានឆ្កាងព្រះយេស៊ូវលើទៅឆ្កាងហ្នឹងដូចគ្នានៅពេលនេះពួកគេក៏កំពុងតែបៀតបៀនអ្នកដែលជឿព្រះយេស៊ូវដែរ 요한복음 15장 20절 말씀 យើងមកគម្ពីរយ៉ូហានចំពុកទី15ខទី20មែនជួយមកអានមួយ ចូលនឹកចាំពីពាក្យដែលខ្ញុំបានប្រាប់រួចហើយថាបើមិនមែនធំជាងចវាយទេបើគេបានមានយាលដល់ខ្ញុំលោកគេនឹងមានយាលដល់អ្នករាប់គ្នាហើយបើគេបានកាន់តាមពាក្យខ្ញុំលោកគេនឹងកាន់តាមពាក្យរបស់អ្នករាប់គ្នាដែរ 예. 우리가 이제 앞으로 예수님의 그 부활과 승천의 영광을 우리가 함께 받을 것인데 그러려면 우리가 세상에서 또한 우리를 미워하는 그런 고난도 당연히 받아야 된다는 것입니다. អញ្ចឹងពីមុខនៅពេលខាងមុខយើងនឹងទទួលបានសេរីល្អដែលបានចូលរួមជាមួយព្រះយេស៊ូវក្នុងការរស់ឡើងវិញនិងក្នុងការឡើងទៅនគរឋានសួគ៌ជាងដូចគ្នានៅលើលោកីយ៍នេះដែលព្រះអង្គបានរងការបៀតបៀនត្រូវគេស្អប់រងទុក្ខលំបាកទាំងអស់នោះយើងក៏ត្រូវចូលរួមជាមួយនឹងព្រះអង្គដែរ 여러분 예수님이 고난당한 가장 큰 이유는 예수님이 자기를 하나님의 아들이다라고 말씀하셨기 때문입니다. អរគុណមូលហេតុដែលព្រះអង្គត្រូវតែព្រះគ្រីស្ទទ្រង់ត្រូវរងការរងទុក្ខយ៉ាងខ្លាំងត្រូវគេបៀតបៀនយ៉ាងខ្លាំងនោះមូលហេតុគឺមកពីទ្រង់គឺជាកូនស្មូនរបស់ព្រះជាម្ចាស់ 이 세상을 다스리는 마귀가 가장 경계하는 것은 예수님이 이 땅에 오셔서 착한 삶을 산 모델이 되는 것이 아닙니다. ចឹងអ្វីដែលរក្សាតាំងដែលជាម្ចាស់ដែលជាស្ដេចលើផែនដីនេះវាស្អប់វាភ័យខ្លាចបំផុតនោះមិនមែនការដែលព្រះយេស៊ូវយាងមកលើផែនដីហើយមករស់នៅក្នុងជីវិតជា
ជាមនុស្សល្អជាគំរូល្អសម្រាប់មនុស្សគ្រប់គ្នាគឺវាអត់ខ្លាចបែបហ្នឹងទេ 예수님이 이 땅에 오셔서 우리 사람들의 구원자가 돼서 이 마귀의 수하에 있던 우리 죄인들을 구원하시는 것을 가장 싫어합니다. គឺវាស្អប់បំផុតការដែលព្រះយេស៊ូវគ្រីស្ទបានយាងមកក្នុងនាមជាព្រះសង្គ្រោះមនុស្សទាំងអស់ចឹងធ្វើឲ្យអ្នកដែលស្ថិតនៅក្នុងការគ្រប់គ្រងរបស់វាទទួលបានសេចក្តីសង្គ្រោះអញ្ចឹងវាស្អប់ការនឹងជាងអ្វីៗទាំងអស់ 그래서 마귀는 예수님이 그리스도이다, 구원자이다, 그리고 하나님의 아들이다, 즉 하나님이다. 그 사실 때문에 예수님을 핍박한 것이죠. អញ្ចឹងហើយបានជាអរិយសង្ឃនេះជាតាមមនុស្សដែលបៀតបៀនព្រះយេស៊ូវព្រោះមានអ្នកដែលថាព្រះអង្គគឺជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់ព្រះអង្គគឺជាព្រះគ្រីស្ទព្រះអង្គគឺជាព្រះសង្គ្រោះ 오늘날도 교회가 목사님이나 성도들이 잘못해서 그래서 세상 사람들이 교회를 욕을 합니다. បច្ចុប្បន្ននេះក្នុងសម័យនេះគឺព្រះវិហារដូចជាអ្នកជឿគ្រូបង្រៀនថាគាត់បានធ្វើមិនល្អអញ្ចឹងហើយបានជាលោកីគេជេរស្ដីព្រះវិគុំជំនុំ 그런데 궁극적으로 세상이 교회를 미워하는 이유는 교회가 예수님은 구원자시다, 그리고 하나님의 아들이시다, 이 복음을 전하기 때문입니다. ក៏ប៉ុន្តែតាមកាប់ពិតមូលហេតុពិតប្រាកដដែលលោកីស្អប់ព្រះវិហារស្អប់គុំជំនុំគឺដោយសារតែពួកយើងដោយសារតែព្រះវិហារនេះផ្សព្វផ្សាយដំណឹងផ្សព្វផ្សាយថាព្រះយេស៊ូវគឺជាព្រះគ្រីស្ទគឺជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់ 만약에 교회가 지금 여러분 착하게 사십시오. 그리고 교회가 뭐 어려운 사람들만 도와준다면 이 세상 사람들은 교회를 그렇게 욕하거나 핍박하지 않을 겁니다. ឧទាហរណ៍ថាព្រះវិហារទាំងអស់ក្នុងជំនុំគ្រីស្ទានទាំងអស់ចាប់ផ្ដើមប្រកាសថាអូពួកយើងនាំគ្នារស់នៅធ្វើជាមនុស្សល្អពួកយើងជួយអ្នកក្រីក្រអ្វីផ្សេងយើងមិនធ្វើយើងធ្វើតែប៉ុណ្្នឹងទេអញ្ចឹងពិភពលោកីហ្នឹងប្រកបជាចូលចិត្តព្រះវិហារមិនខានទេ 마귀와 세상 사람들이 가장 무서워하고 싫어하는 것은 바로 예수 그리스도의 십자가 복음입니다. អញ្ចឹងហើយលោកីហើយនឹងអំពើបាបហើយនឹងអរិយសាតាំងអ្វីដែលគេស្អប់បំផុតនោះគឺដំណឹងល្អអំពីឈើឆ្កាងរបស់ព្រះគ្រីស្ទ 여러분 우리가 이 세상을 살아가면서 고난이 있다라고 말씀을 드렸어요. ចឹងដូចខ្ញុំបានប្រាប់ចឹងថាពួកយើងរស់នៅលើលោកីនេះយើងនឹងជួបទុក្ខលំបាក 그런데 두 번째는 시들어가는 피조물로서의 또 그런 고난이 있습니다. មួយទៀតគឺដោយមូលហេតុដែលយើងទទួលទុក្ខលំបាកដោយសារអីដោយសារតែយើងនឹងជាសពសារពើមានថាជាស្នាដៃដែលព្រះជាម្ចាស់បង្កើតមកហើយយើងនឹងមានភាពរិចរិលទៅម្ដងបន្តិច 즉 그러니까 우리가 하나님을 믿고 하나님의 자녀가 되었지만 우리가 원래 하나님의 피조물로 사람으로 창조가 되었잖아요. 근데 우리가 피조물이기 때문에 이제 고난을 받는다는 뜻입니다. វាមានន័យថាប៉ុន្មានតែពេលនេះយើងជាកូនសុនភាពរបស់ព្រះជាម្ចាស់ក៏ប៉ុន្មានក៏ប៉ុន្តែដើមឡើយយើងក៏ជាស្នាដៃដែលព្រះជាម្ចាស់បង្កើតមកដែរយើងក៏ជាសពសារពើដែលព្រះជាម្ចាស់បង្កើតមកដែរអញ្ចឹងហើយបានជាយើងត្រូវចេះតែសោយទៅចេះតែរីងរៃទៅអញ្ចឹងហើយបានវាធ្វើឲ្យយើងជួបទុក្ខលំបាក 첫 번째는 우리가 허무한데 굴복하는 삶을 삽니다. គឺថាចំណុចទី1គឺថាយើងនឹងគឺអត់ប្រយោជន៍យើងរស់នៅក្នុងជីវិតដែលអត់មានន័យ 20절 말씀 យើងមើលខទី20បងជួយខទី21 ព្រោះអ្វីសពសារពើដែលព្រះបង្កើតមកបែរទៅជាឥតប្រយោជន៍មិនមែនដោយស្ម័គ្រពីចិត្តតែដោយព្រះអង្គដែលបានតម្រូវឲ្យសង្ឃឹមថាអាមែន 아멘. 여러분 우리는 이 땅에서 저주받은 이 땅에서 살기 위해서 정말 힘들게 살아가야 됩니다. អញ្ចឹងសម្រាប់ទាំងអស់គ្នាពួកយើងដើម្បីរស់នៅលើទឹកដីដែលលោកីដែលត្រូវបណ្ដាសាហ្នឹងគឺយើងត្រូវតែរស់នៅតែឲ្យលំបាកបំផុត 남자들은 힘들게 일해야 되죠. 논에 가서 밭에 가서 일해야 되고 또 공장에서 힘들게 육체적으로 일을 해야 하고 땀을 흘려야 됩니다. សម្រាប់មនុស្សប្រុសវិញគឺគាត់ត្រូវតែខំធ្វើការគាត់ទៅធ្វើការនៅស្រែចម្ការនៅរោងចក្រគាត់ត្រូវតែប្រើកម្លាំងកាយរបស់គាត់ដើម្បីធ្វើការ 그래야 돈을 벌고 또 먹을 것을 구하고 가족들을 살필 수 있다. នោះតែគាត់ធ្វើអញ្ចឹងទៅគាត់អាចរកលុយបានទៅគាត់អាចរកអាហារសម្រាប់ក្រុមគ្រួសាររបស់គាត់បាន
여자들은 해산의 고통이 있다고 했는데 그 해산의 고통은 단지 임신하고 출산하는 것뿐만 아니라 아이를 돌보고 또 계속해서 고민하고 또 어려움이 있습니다. ចឹងសម្រាប់ស្ត្រីវិញក្នុងកំពីនិយាយថាស្ត្រីនឹងត្រូវរងទុក្ខដូចជា ពេលសម្រាប់កូនក៏ប៉ុន្តែការដែលគាត់វេទនាដោយសារការសម្រាប់កូននោះមិនមែនគាត់តែពេលសម្រាប់កូនប៉ុណ្ណឹងទេដូចជាពេលដែលគាត់បកកកូនមកគាត់ត្រូវចិញ្ចឹមកូនគាត់ត្រូវរស់នៅទៅជាទៅមើលថែកូនត្រូវឲ្យគ្រប់យ៉ាងហ្នឹងសុទ្ធតែជាទុក្ខលំបាករបស់គាត់ 예, 자녀들이 커도 심지어 시집가고 장가가도 부모들은 계속해서 자녀를 염려합니다. ទោះបីជាកូនវាធំហើយគេរៀបការឲ្យអស់ក៏ដោយក៏ម៉ែអូននៅតែបារម្ភដែរ 예, 그렇게 가족을 위해서 계속해서 수고하다 보면 어느새 늙고 병들고 또 인생을 마감할 그런 시간이 다가옵니다. អញ្ចឹងឪពុកម្ដាយនឹងគាត់ខំប្រឹងប្រែងដើម្បីកូនទាំងអស់គ្នាគាត់ហត់នឿយគ្រប់យ៉ាងប៉ុន្តែពេលវេលាយូរទៅគាត់ទៅជាចាស់ទៅគាត់ទៅជាមានជំងឺជីវិតរបស់គាត់ក៏ត្រូវបញ្ចប់ 전도서에서 말씀하신 것처럼 우리 인생은 헛되고 허무할 뿐입니다. ដូចនៅក្នុងគម្ពីរសាស្ត្រាបានចែងថាជីវិតរបស់យើងគឺទទេអត់ប្រយោជន៍ទាំងអស់ 예, 모든 피조물은 그 어느 누구도 예외 없이 몸을 입고 있는 한 그 허무한 삶의 그런 굴복하는 삶을 면제받을 수가 없습니다. ចឹងសម្រាប់គ្រប់សព្វសារពើទាំងអស់មិនថាអ្នកណាទេឲ្យតែមានរូបកាយគឺគេត្រូវតែអត់ប្រយោជន៍គឺគេនឹងអត់ប្រយោជន៍ហើយនឹងពួកគេមិនអាចរស់តាមចិត្តខ្លួនឯងដែរ 예, 우리가 피조물로서 고난을 받는데 첫 번째가 허무함이라면 두 번째는 썩어짐입니다. អញ្ចឹងបើសិនជាភាពអត់ប្រយោជន៍គឺជាចំណុចដែលធ្វើឲ្យយើងកើតទុក្ខលំបាកអញ្ចឹងចំណុចទី2ដែលធ្វើឲ្យយើងកើតទុក្ខលំបាកគឺសេចក្តីពុករលួយ 21절 말씀. យើងមើលខទី21មករាជខទី21មួយ អ្វីៗសពសារពើដែលព្រះបង្កើតមកនឹងបានរួចពីចំណងនៃសេចក្តីពុករលួយហើយនឹងបានសេរីភាពនៃសេរីល្អរបស់ពួកកូនព្រះ 예, 우리 사람은 태어나면서부터 썩어져가는 그런 과정을 갖습니다. គឺសម្រាប់មនុស្សយើងពេលយើងកើតមកភ្លាមយើងចូលនៅក្នុងដំណាក់កាលមួយដែលយើងចាប់ផ្ដើមរលួយទៅ 예, 우리 모든 인생들은 풀과 같고 꽃과 같아서 곧 시들어버리고 또 썩어지고 맙니다. ចឹងសម្រាប់ជីវិតរបស់ពួកយើងហ្នឹងគឺដូចជាស្មៅដូចជាផ្កាអញ្ចឹងវានឹងចាប់ផ្ដើមស្វិតទៅម្ដងទីចុងក្រោយនឹងវានឹងរលួយបាត់ទៅ 예, 우리 모든 인생은 흙으로 만들었기 때문에 다시 흙으로 돌아가는데 우리 믿는 자들도 신자들조차도 예외는 없습니다. សម្រាប់មនុស្សយើងយើងត្រូវបានបង្កើតចេញពីដីអញ្ចឹងហើយយើងក៏ត្រូវស្រាប់ទៅវិញទៅខ្លាចជាដីវិញដែរគឺសម្រាប់ពួកយើងអ្នកជឿក៏អត់ខុសខ្លាចពីគេដែរ 예, 우리 모든 사람들은 신자라 하더라도 이러한 피조물로서 허무함과 썩어짐의 그런 고난을 피할 수가 없습니다. ចឹងសម្រាប់ពួកយើងអ្នកជឿទោះបីជាយើងជាអ្នកជឿក៏ដោយក៏ប៉ុន្តែដោយសារតែយើងជាសព្វសារពើដែលព្រះជាម្ចាស់បានបង្កើតមកដែរអញ្ចឹងដោយសារតែភាពអត់ប្រយោជន៍និងភាពពុករលួយហ្នឹងយើងក៏នឹងខ្លាចដូចអ្នកដទៃដែរយើងនឹងក៏ពុករលួយដូចគ្នា 우리가 예수님을 믿어도 우리도 병에 걸릴 수 있고 언제든지 죽을 수 있다는 겁니다. មានន័យថាប៉ុន្តែយើងជឿព្រះអង្គក៏ប៉ុន្តែក៏យើងអាចនឹងមានជំងឺដូចគេក៏យើងអាចនឹងស្លាប់ដល់ពេលណាមួយដែរ 그래서 고난 속에 있는 피조물의 특징은 탄식입니다. អញ្ចឹងហើយចំណុចពិសេសរបស់សព្វសារពើដែលរងទុក្ខតែកំពុងរងទុក្ខលំបាកហ្នឹងគឺចំណុចពិសេសរបស់គេគឺគេស្រែកឆ្ងល់ 이 탄식이란 말은 힘들 때 그리고 아플 때 이렇게 신음소리를 뜻하죠. អញ្ចឹងធ្ងន់ណាស់មានថាយើងស្រែកនៅពេលដែលយើងហត់ឈឺនៅពេលយើងហត់នឿយយើងធ្ងន់ 그런데 먼저는 피조물이 탄식을 합니다. ในក្នុងគម្ពីរប្រាប់ថាដំបូងគឺសព្វសារពើមានថារបស់ផ្សេងទាំងអស់គេវាធ្ងន់ 1절 말씀. យើងមើលខទី22មែនគឺខទី22មួយ យើងដឹងថាអ្វីសពសារពើទាំងអស់ដែលព្រះបានបង្កើតមកកំពុងស្រែកឈ្មោះទាំងឈឺចាប់ដូចគេហៀបសម្រាប់កូនរហូតដល់ពេលនេះ
여러분, 자연 만물이 정말 아름다울 때도 많이 있습니다. អូគេគឺថាធម្មជាតិអ្វីៗគ្រប់យ៉ាងទាំងអស់ពេលខ្លះវាពិតជាស្រស់ស្អាតមែន 그런데 지진이 나기도 하고, 뭐 토네이도 어. 오기도 하고, 또 때로는 뭐 태풍이 오기도 합니다. ប៉ុន្តែពេលខ្លះក៏មានព្យុះក៏មានខ្យល់គួចក៏មានជារំជួយផែនដី 그래서 때로는 가뭄이 오기도 하고, 홍수가 나기도 하고, 여러 가지 재난들이 우리에게 있죠. ពេលខ្លះក៏មានគ្រោះរាំងស្ងួតពេលខ្លះក៏មានទឹកជំនន់អញ្ចឹងមានរឿងមានគ្រោះធម្មជាតិជាច្រើន 즉 자연 만물들은 이렇게 탄식을 하는 것입니다. អញ្ចឹងការដែលគ្រោះធម្មជាតិទាំងអស់ហ្នឹងឯងគឺជាការស្រែកធ្ងោរបស់សពសារពើដែលព្រះជាម្ចាស់បានបង្កើត 동물들도 힘이 센 게 이제 작은 걸 잡아먹으니까 작은 것들은 신음소리를 탄식을 하죠. គឺសម្រាប់សត្វក៏ដូចគ្នាដែរគឺអាធំស៊ីអាតូចអញ្ចឹងអាតូចដែលត្រូវគេស៊ីហ្នឹងវាក៏ស្រែកធ្ងោដែរ 이런 자연 만물도 탄식을 하는데 우리 두 번째는 우리 거듭난 성들들도 탄식을 합니다. អញ្ចឹងសម្រាប់សពសារពើទាំងអស់ក៏វាស្រែកធ្ងោហើយសម្រាប់ពួកយើងដែលជាពួកបរិសុទ្ធដែលបានកើតជាថ្មីហើយក៏ពួកយើងស្រែកធ្ងោដែរ 그런데 우리들은 구원받을 것을 부활할 것을 기대하면서 탄식을 합니다. ក៏ប៉ុន្តែពួកយើងស្រែកធ្ងោទាំងរំពឹងចាំសេចក្តីសង្គ្រោះខាងរូបកាយរំពឹងចាំការរស់ឡើងវិញ 23절 말씀 យើងមើលខទី23បងជិនជួយអានមួយ ហើយមិនត្រឹមតែប៉ុណ្ណោះសូម្បីតែខ្លួនយើងផ្ទាល់ដែលមានផលដំបូងរបស់ព្រះវិញ្ញាណក៏ធ្ងោក្នុងខ្លួនដែរទាំងរងចាំការទទួលជាកូនគឺជាការប្រោះលោះរូបកាយរបស់យើងអាមែន 아멘. 여러분 우리는 부활하기 전까지 우리는 신음 없이 살아가기 힘든 세상에서 잘 견뎌내야 합니다. ពួកយើងទាំងអស់គ្នាសម្រាប់ពួកយើងគឺយើងត្រូវតែរស់នៅក្នុងលោកីមួយដែលកំពុងតែលំបាកមែនតែលំបាកតែយើងមិនអាចមិនធ្ងោបានណាអញ្ចឹងហើយយើងត្រូវតែរងចាំដល់ពេលដែលរូបកាយយើងបានរស់ឡើងវិញ 우리는 육신이라는 몸을 입고 있기 때문에 우리는 병도 들고 또 늙어가고 힘든데 우리가 그러한 짐을 진 것처럼 우리가 탄식을 하는 것입니다. អញ្ចឹងដោយសារយើងជារូបកាយដែលមានអំពើបាបពួកយើងមានជំងឺពួកយើងយើងសោយទៅយើងទៅជាអត់ប្រយោជន៍អញ្ចឹងហើយយើងធ្ងោដោយសាររឿងទាំងអស់នេះឯង 그런데 네 번째로는 이러한 고난의 땅을 살아가는 신자의 자세는 탄식으로 끝나지 않고 소망과 인내입니다. ក៏ប៉ុន្តែសម្រាប់ពួកយើងជាអ្នកជឿយើងអាកប្បកិរិយារបស់យើងមិនគ្រាន់តែគួយធ្ងោនោះទេគឺយើងបានមិនចាប់ពីដោយការធ្ងោឡើយគឺយើងធ្ងោទាំងសង្ឃឹមទាំងអត់ធ្មត់ 8절 말씀 យើងមើលខទី18ខ្ញុំយល់ឃើញថាទុកលំបាកនៅពេលបច្ចុប្បន្ននេះมันអាចប្រៀបផ្ទឹមនឹងសេរីល្អដែលត្រូវបើកសម្ដែងឲ្យយើងឃើញបានឡើយ 자, 현재의 고난은 장차 나타날 영광과 비교할 수가 없습니다. ចឹងទុកលំបាកដែលយើងទទួលបាននៅពេលបច្ចុប្បន្នហ្នឹងវាប្រៀបមិនបានដល់សេរីល្អដែលយើងនឹងទទួលបាននៅពេលអនាគតទេ 우리는 현재 고난 속에서 우리가 절망하는 것이 아니라 장차 나타날 영광을 소망하면서 우리가 살아가야 합니다. ចឹងយើងមិនត្រូវអស់សង្ឃឹមចំពោះទុកលំបាកដែលយើងជួបនៅពេលបច្ចុប្បន្ននេះទេក៏ប៉ុន្តែយើងត្រូវតែរស់នៅដោយមានក្តីសង្ឃឹមអំពីសេរីល្អដែលយើងនឹងទទួលនៅពេលអនាគត 그런데 피조물들도 소망하고 인내한다고 합니다. ហើយព្រះគម្ពីរក៏ប្រាប់យើងដែរសូម្បីតែសពសារពើទាំងអស់ក៏កំពុងតែមានក្តីសង្ឃឹមនិងអត់ធ្មត់ដែរ 그 말씀 យើងមើលខទី19មកប្រាជ្ញខទី19មួយ បាត់អ្វីៗសពសារពើដែលព្រះបង្កើតមកកំពុងអន្ទះអន្ទែរងចាំពួកកូនរបស់ព្រះលេចមក 성경에 보면 새하늘과 새 땅이라는 말씀이 있는데 모든 자연 만물들은 천국을 상속받을 주인공들, 즉 하나님의 아들들이 나타나기를 고대하고 있습니다. ចឹងនៅក្នុងព្រះគម្ពីរក៏បានលើកឡើងអំពីផែនដីថ្មីផ្ទៃមេឃថ្មីអញ្ចឹងមានថាគ្រប់សពសារពើទាំងអស់ដែលព្រះជាម្ចាស់បានបង្កើតនោះគឺកំពុងតែរងចាំឲ្យកូនស្រីរបស់ព្រះជាម្ចាស់ទាំងអស់នោះបានលេចឡើងគឺរងចាំព្រះគ្រីស្ទបានលេចឡើងមក 즉 자연 만물은 하나님의 백성들이 구원받는 그날을 기대하고 있습니다.
អញ្ចឹងពួកគេកំពុងតែរំពឹងចាំឲ្យគុណសុភាពរបស់ព្រះជាម្ចាស់ទាំងអស់ត្រូវបានព្រះអង្គសង្គ្រោះឡើងមកវិញ 그래서 피조물은 허무함과 또 썩어짐, 그것에 종노릇하지만, 신음하지만, 그냥 절망하고 우울증에 빠지지는 않습니다. អញ្ចឹងហើយសពសារពើទាំងអស់ហ្នឹងវាស្ថិតក្នុងភាពអត្តយាវាស្ថិតក្នុងភាពពុករលួយក៏ពិតមែនវាស្រែកធ្ងោក៏ពិតមែនក៏ប៉ុន្តែវាអត់ធ្លាក់ទៅក្នុងភាពអស់សង្ឃឹមនោះឡើយ 예, 여러분, 꽃은 겨울이 지나면 또, 봄이 되고 또 꽃을 다시 피우죠. អញ្ចឹងទាំងអស់គ្នាយើងមើលផ្កានៅរដូវរងាវាអត់រីកទេក៏ប៉ុន្តែនៅពេលដែលចូលរដូវផ្ការីកវាក៏បានរីក 여러분, 동물들도 정말 어려움이 있을지 하더라도 그냥 낙망하지 않고 삶을 포기하지 않고 번식을 포기하지 않고 자살하지 않고 계속 주어진 삶을 잘 살아갑니다. ซึ่งសម្រាប់សត្វក៏ដូចជាពេលដែលទោះបីជាវាលំបាកយ៉ាងណាក្នុងជីវិតរបស់ពួកវាក៏ប៉ុន្តែវាអត់បោះបង់ចោលវាអត់សម្លាប់ខ្លួនទេវាខំខំរស់នៅក្នុងជីវិតដែលវាបានមានដែលវាមាននឹង 여러분, 이렇게 자연의 피조물들이 포기하지 않고 인내하는 이유는 무엇일까요? ចឹងសួរថាមូលហេតុអីបានជាពួករបស់ទាំងអស់នឹងសពសារពើទាំងអស់នឹងវាមិនបោះបង់ចោលវានៅតែអត់ធ្មត់ 21절 말씀. យើងមើលខទី21ខទី21បងជិនទៅអានខទី21 អ្វីសពសារពើដែលព្រះបង្កើតមកនឹងបានរួចពីចំណងនៃសេចក្តីពុករលួយហើយនឹងបានសេរីភាពនៃសេរីល្អរបស់ពួកកូនចៅព្រះអាមែន 아멘. 여러분, 하나님의 아들들이 영광의 자유를 얻는 그날, 그래서 새하늘과 새 땅이 임하고 썩어짐에서 해방될 그날, 모든 피조물들이 그날을 고대한다는 것입니다. ចឹងព្រះបន្ទូលនេះប្រាប់យើងថាគ្រប់សពសារពើទាំងអស់គ្រប់របស់ទាំងអស់នៅលើផែនដីនេះវាកំពុងតែរងចាំថ្ងៃមួយថ្ងៃដែលព្រះជាកូនសុភាពរបស់ព្រះជាម្ចាស់បានសេរីភាពដោយសេរីល្អរបស់ព្រះអង្គរងចាំដល់ថ្ងៃមួយដែលពួកវាអាចរួចផុតពីការពុករលួយហើយទៅចូលទៅក្នុងផែនដីថ្មីផ្ទៃមេឃថ្មីវិញ 예, 두 번째는 신자의 소망과 인내입니다. ចឹងចំណុចមួយទី2ដែលព្រះគម្ពីរប្រាប់យើងគឺក្តីសង្ឃឹមនិងការអត់ធ្មត់របស់អ្នកជឿ 여러분, 자연 만물, 즉 다른 피조물들도 소망을 가지고 인내하는데 우리 신자들도 인내하고 가져야 됩니다. ចឹងសូម្បីតែសពសារពើសូម្បីតែសត្វឬក៏ដើមឈើក៏វាមានក្តីសង្ឃឹមនិងមានភាពអត់ធ្មត់ដែរសម្រាប់ពួកយើងជាអ្នកជឿក៏យើងត្រូវតែមានក្តីសង្ឃឹមនិងការអត់ធ្មត់ដែរ 3절. យើងមើលខទី23មករាជួយអាន23មួយ ហើយមិនត្រឹមតែប៉ុណ្ណោះសូម្បីតែខ្លួនយើងផ្ទាល់ដែលមានផលដំបូងរបស់ព្រះវិញ្ញាណក៏ធ្ងន់ក្នុងខ្លួនដែរទាំងរងចាំការទទួលជាកូនគឺជាការប្រោសលោះរូបកាយរបស់យើង 아멘. 자, 여기서 우리가 이 썩어질 몸을 입고 살아가는 삶은 무거운 짐을 진 것처럼 탄식하는 삶이죠. អញ្ចឹងជីវិតរបស់ពួកយើងគឺជីវិតដែលយើងមានរូបកាយដែលយើងពាក់រូបកាយដែលពុករលួយនឹងវាហាក់ដូចជាយើងគ្រោះនៅក្នុងជីវិតមួយដែលយើងសាច់ពោដោយសារយើងមានកម្ពីដែលធំដ៏ធ្ងន់ 그런데 여기서 탄식은 그냥 슬픔만 말하는 것이 아니라 우리 몸의 속량을, 즉 다시 구원받는 것을 기다리는 그런 탄식입니다. ប៉ុន្តែពាក្យថាស្រែកធ្ងន់នៅត្រង់នេះមិនមែនមានន័យថាយើងគ្រាន់តែធ្ងន់ក៏ប៉ុន្តែយើងធ្ងន់ទាំងរំពឹងរងចាំនៅថ្ងៃមួយដែលរូបកាយរបស់យើងត្រូវបានប្រោសលោះ 즉 부활의 날을 기다린다는 것입니다. មានន័យថាយើងរស់នៅដោយស្រែកធ្ងន់រងចាំថ្ងៃដែលយើងនឹងរស់ឡើងវិញ 여러분, 우리 신자가 힘들다고 해서 우리가 삶을 포기하거나 그냥 다 자포자기, 절망하는 것이 아니라 탄식 속에서 부활할 것을 기다립니다. អញ្ចឹងតោះគឺសម្រាប់ពួកយើងជាអ្នកជឿពេលដែលជីវិតយើងជួបការលំបាកយើងមិនមែនអស់សង្ឃឹមយើងមិនមែនបោះបង់រទុកយ៉ាងចោលទេក៏ប៉ុន្តែយើងត្រូវតែយើងអាចស្រែកធ្ងន់បានតែស្រែកធ្ងន់ដោយរងចាំថ្ងៃដែលយើងនឹងរស់ឡើងវិញ 4절. យើងមើលខទី24ត្បិតយើងបានសង្គ្រោះដោយសង្ឃឹម 여러분, 지금 우리가 소유한 구원은 그리스도 안에서 장차 나타날 그러한 약속입니다.
ซึ่งก็ได้สงครูได้ពួកយើងបានសេចក្តីសង្គ្រោះដែលពួកយើងបានមានសពថ្ងៃហ្នឹងវានឹងបង្ហាញឡើងនៅពេលអនាគតនៅខាងក្នុងព្រះគ្រីស្ទ 우리는 예수님을 믿고 그리고 하늘에 쌓아둔 소망을 이제 얻게 되었습니다. អញ្ចឹងយើងបានជឿព្រះយេស៊ូវអញ្ចឹងហើយក្តីសង្ឃឹមដែលបានទុកនៅឯនគរឋានសួគ៌ហ្នឹងយើងបានក្តីសង្ឃឹមខាងនគរឋានសួគ៌ 이것이 구원인데 이 구원이 지금은 우리에게 소망의 형태로 주어졌습니다. ซึ่งសេចក្តីសង្ឃឹមហ្នឹងវាជាសេចក្តីសង្ឃឹមដែលយើងមានក៏ប៉ុន្តែវាជាសេចក្តីសង្ឃឹមសេចក្តីសង្គ្រោះដែលយើងទទួលបានហ្នឹងឥឡូវហ្នឹងវាមានសន្តានជាសេចក្តីសង្ឃឹមសម្រាប់ពួកយើង 4절 B យើងមើលខទី24មែនគឺខទី24មួយ តែសង្ឃឹមដែលមើលតែសង្ឃឹមដែលមើលឃើញនោះមិនហៅថាសង្ឃឹមទេត្បិតអ្វីដែលមើលឃើញនោះតើសង្ឃឹមធ្វើអ្វីទៀត 예, 우리가 가진 소망은 보이는 소망은 아닙니다. 하지만 예, 언젠가는 나타날 하나님의 나라입니다. ចឹងក្តីសង្ឃឹមដែលពួកយើងមានហ្នឹងឥឡូវយើងមើលឃើញទេក៏ប៉ុន្តែនៅពេលណាមួយវាគឺជាព្រះរាជរបស់ព្រះជាម្ចាស់ដែលនៅពេលណាមួយវានឹងបង្ហាញឲ្យយើងឃើញ 자, 마지막으로 이렇게 지금 우리 눈에 보이지 않지만 언젠가는 그 나타날 그 소망을 가지고 우리가 이 땅에서 어떻게 살아가야 될까요? ចឹងចំណុចចុងក្រោយគឺថាឥឡូវយើងមានក្តីសង្ឃឹមហើយប៉ុន្តែដែលយើងមើលអត់ឃើញមិនតែឥឡូវហ្នឹងមែនក៏ប៉ុន្តែនៅពេលណាមួយវានឹងបង្ហាញឲ្យយើងឃើញក៏ប៉ុន្តែចឹងតើយើងត្រូវរស់នៅដោយមានក្តីសង្ឃឹមបែបនេះនៅលើលោកទៅដោយរបៀបណា 25절 말씀 យើងមកខទី25តែបើយើងសង្ឃឹមលើអ្វីដែលមើលមិនឃើញនោះយើងរងចាំដោយអំណត់ 우리가 할 일은 오직 인내함으로 기다리는 것입니다. អ្វីដែលយើងត្រូវធ្វើគឺយើងត្រូវតែរងចាំដោយអំណត់ 주님의 약속을 믿고 기다리는 겁니다. គឺយើងចាំយើងជឿលើក្តីសន្យារបស់ព្រះជាម្ចាស់ហើយរស់នៅដោយអំណត់ 예, 욥이 인내했고 아브라함이 인내했는데 우리들도 복을 받기 위해서는 장차 나타날 영광을 바라보면서 인내해. ចឹងលោកយោបក៏គាត់បានអត់ធ្មត់បានហើយនឹងលោកអាប់រ៉ាហាមក៏គាត់បានអត់ធ្មត់គាត់មានសេចក្តីអំណត់ដែរអញ្ចឹងសម្រាប់ពួកយើងក៏ដូចគ្នាដើម្បីយើងទទួលបានព្រះពរដែលនឹងបង្ហាញជាសេរីល្អឲ្យយើងនៅពេលថ្ងៃអនាគតយើងត្រូវតែមានការអំណត់ដែរ 여러분, 아담과 하와가 선악과를 떠먹음으로 낙원에서 쫓겨났죠. ចឹងអាដាមនិងអេវ៉ាបានត្រូវបណ្ដេញចេញពីសួនឯដែនដោយសារតែពួកគេបានញ៉ាំបេះផ្លែចង់ខុសត្រូវញ៉ាំ 그렇기 때문에 우리가 살아가는 이 땅도 낙원이 아니라 신락원, 즉 낙원이 아닙니다. អញ្ចឹងហើយអ្វីទឹកដីដែលពួកយើងរស់នៅរាល់ថ្ងៃហ្នឹងវាឡើងជាសួនសោមនស្សទៀតហើយវាកាន់ជាសួនទៀតហើយសួនល្អទៀតហើយ 그래서 우리가 탄식을 하면서 살아가지만 우리에게는 천국의 약속이 있기 때문에 소망을 가지고 인내로 살아가야 합니다. ចឹងហើយបានជាពួកយើងត្រូវរស់នៅទាំងធម៌បែបនេះឯងក៏ប៉ុន្តែពួកយើងធ្វើទាំងមានក្តីសង្ឃឹមហើយធ្វើទាំងអត់ធ្មត់រងចាំថ្ងៃដែលយើងទទួលបានសេចក្តីសង្គ្រោះ 예, 우리 신자들은 죽는 날까지 평생토록 우리가 인내로 경주를 해야 합니다. គឺសម្រាប់ពួកយើងជាអ្នកជឿគឺយើងត្រូវតែអត់ធ្មត់ហើយយើងដើរទៅតាមផ្លូវហ្នឹងដោយក្តីសង្ឃឹម 이것이 바로 이 땅을 살아가는 신자들의 자세입니다. នេះជាអត្តកិរិយារបស់អ្នកជឿដែលរស់នៅលើលោកទៅនេះ 우리가 이렇게 소망을 가지고 인내함으로 우리가 끝까지 경주를 잘하면 장차 하나님께서 약속하신 그 천국, 그 부활과 또 승천과 그런 영광을 우리가 얻을 것입니다. ចឹងបើសិនជាមានក្តីសង្ឃឹមហើយយើងរស់នៅយើងដើរនៅលើផ្លូវហ្នឹងយើងរត់នៅលើផ្លូវហ្នឹងដោយក្តីអំណត់រហូតដល់ទីបញ្ចប់នៅចុងក្រោយយើងនឹងបានឃើញបានទទួលសេចក្តីសង្ឃឹមដែលព្រះជាម្ចាស់បានបង្ហាញឲ្យយើងឃើញផ្ទាល់គឺយើងនឹងបានរស់ឡើងវិញពីថ្នូរ 우리는 주님 앞에 영광스러운 모습으로 변해서 서게 될 것입니다. យើងនឹងបានឈរនៅចំពោះព្រះជាម្ចាស់ដោយសេរីល្អ 사랑하는 성도 여러분, 우리는 삶을 살면서 정말 고난으로 가득 찬 그런 삶을 살아갑니다. បងប្អូនស្រីទាំងអស់គ្នាពួកយើងរស់នៅក្នុងជីវិតមួយដែលពោរពេញទៅដោយការលំបាកនិងទុក្ខវេទនា
하지만 우리에게는 믿음이 있으니까 우리가 그 믿음을 가지고 인내하고 소망을 가지고 끝까지 승리하시기를 바랍니다. ក៏ប៉ុន្តែខ្ញុំសង្ឃឹមថាដោយសារពួកយើងមានក្តីជំនឿពួកយើងមានក្តីយើងចាប់ក្តីជំនឿហើយពួកយើងរស់នៅដោយអត់ធ្មត់ដោយមានក្តីសង្ឃឹមថាពួកយើងនឹងជោគជ័យនៅពេលអនាគត 아멘. 기도하겠습니다. យើងនឹងអធិដ្ឋាន 우리는 하나님의 은혜로 예수님을 믿음으로 구원을 받았고 하나님의 자녀가 되었습니다. ដោយសារព្រះគុណរបស់ព្រះជាម្ចាស់ពួកយើងបានជឿព្រះយេស៊ូវហើយពួកយើងបានទទួលសេចក្តីសង្គ្រោះពីត្រង់ក៏បានស្ដេចប្រគល់ជំនឿរបស់ព្រះជាម្ចាស់ 우리가 신자가 되었음에도 불구하고 우리가 이 땅을 살아가는 동안 고난으로부터 자유를 수는 없습니다. ប៉ុន្តែតែយើងបានជឿព្រះប៉ុន្តែតែយើងបានជឿព្រះអង្គក៏ពិតមែនយើងថាជាអ្នកជឿហើយក៏ប៉ុន្តែក្នុងអំឡុងពេលរស់នៅលើលោកីយ៍នេះយើងតែងតែយើងមិនអាចមានសេរីភាពពីការលំបាកនោះឡើយ 우리는 하나님의 피조물로서 다른 피조물들과 같이 허무함과 썩어짐을 짊어지고 가야 합니다. យើងត្រូវតែស្ពាយនៅភាពអត់ប្រយោជន៍របស់យើងភាពពុករលួយរបស់យើងដូចជាសពសារពើផ្សេងៗដែលព្រះជាម្ចាស់បានបង្កើតដែរ 우리는 탄식 없이 살아갈 수는 없지만 그러나 예수님 안에 소망이 있습니다. ពួកយើងមិនអាចរស់នៅដោយគ្មានសេចក្តីស្រែកធ្ងន់ទេក៏ប៉ុន្តែនៅក្នុងព្រះគ្រីស្ទពួកយើងមានក្តីសង្ឃឹម 우리에게는 천국에 대한 소망이 있고 또 주님께서 우리를 부활시켜 주실 것이라는 소망이 약속이 있습니다. ពួកយើងមានក្តីសង្ឃឹមពួកយើងមានការសន្យាដែលព្រះអង្គបានសន្យាថាពួកយើងសន្យាពីសេចក្តីសង្ឃឹមនៅឯនគរឋានសួគ៌ព្រះអង្គបានសន្យាថានឹងសង្គ្រោះយើងឲ្យរស់ឡើងវិញយើងមានក្តីសង្ឃឹមបែបនេះឯង 그러므로 하나님 우리로 하여금 낙심하지 않게 하시고 끝까지 믿음으로 인내하게 하옵소서. ហើយនេះហើយព្រះជាម្ចាស់សូមព្រះអង្គបានជួយឲ្យពួកយើងមិនអស់សង្ឃឹមឲ្យពួកយើងមានក្តីសង្ឃឹមរហូតដល់ទីបញ្ចប់ហើយឲ្យពួកយើងមានសេចក្តីអត់ធ្មត់ហើយមានជ័យជំនះ 주님께서 주시는 믿음으로 우리 승리하게 하여 주옵소서. សូមទ្រង់បានជួយឲ្យពួកយើងមានជ័យជំនះដោយសារក្តីជំនឿដែលព្រះអង្គបានប្រទានឲ្យពួកយើង 감사드리며 예수님의 이름으로 기도합니다. ដល់ព្រះគុណទ្រង់កូនថ្លៃការអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន